ជំរាបជូនឲ្យបានជ្រាបថានៅថ្ងៃទី1ខែឧសភាខែសីហាឆ្នាំ2024នេះប្រតិបត្តិការរុករកបានហើយកំពុងតែរៀបចំនៅការដឹកជញ្ជូនសពអាកាសយានិកជារបស់យើង2រូបប៉ុន្តែការដឹកជញ្ជូននេះបានជួបប្រទះការលំបាកជាច្រើនដូចជាភ្លៀងធ្លាក់ជាបន្តបន្ទាប់ហើយភូមិសាស្ត្រដែលយើងត្រូវឆ្លងកាត់គឺឆ្លងកាត់ជ្រោះជ្រៅហើយទឹកហូរខ្លាំងហើយភ្នំចោតហើយដូច្នេះគឺពេលវេលាដែលអាចដឹកជញ្ជូននេះអាចប្រើពេលវេលារហូតដល់7ឬ8ថ្ងៃក៏ថាបានហើយមួយទៀតគឺកម្លាំងដែលដឹកជញ្ជូននេះមានការទ្រុតទ្រោមជាខ្លាំងហើយក្នុងការដឹកជញ្ជូននេះដូច្នេះផ្អែកតាមស្ថានភាពនេះព្រមទាំងមានការឯកភាពពីក្រមគួសារផងឲ្យគណៈបញ្ជាការរុករកនេះធ្វើការបូជាសពដើម្បីសម្រួលក្នុងការដឹកជញ្ជូននេះហើយដូច្នេះគឺសកម្មភាពប្រតិបត្តិការរុករកនេះនឹងដឹកជញ្ជូននៃអតិធិធិរបស់អាកាសយានិកយើងទៅដល់ភ្នំពេញនៅក្នុងថ្ងៃនេះហើយការប្រពៃពិធីជាផ្លូវការផ្នែកសាសនានិងផ្នែកយោធាដោយក្រសួងការពារជាតិនឹងរៀបចំនៅឯភ្នំពេញដូច្នេះគឺសូមជម្រាបជូនទស្សនិកជនឲ្យបានជ្រាបអំពីបញ្ហានេះបាទសូមអរគុណម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក